សួរពុកម៉ែបងប្អូនយើងមកដល់ជំរំខាវដាងហើយក៏ប៉ុន្តែជំរំខាវដាងដូចជាគ្មានសូវសល់អ្វីនៅទេឥឡូវសូមអញ្ជើញមើលទេសភាពទាំងអស់គ្នា Thank you.